ស្តុកថ្មីមួយគ្រឿងទៀតហើយគឺ 09 full option ផ្លាកលេខ BO ឯណោះបងប្អូនណា43 45លេខកំងទៀតគុជហើយនឹងផ្លាកលេខក៏យើងទើបនឹងបំពាក់ថ្មីរួចរាល់ហើយផ្លាកលេខវែងហើយស្រាប់ទៀតសំខាន់គឺបានឡានអត់មានយកមករៀបចំឲ្យច្រើនទេបាញ់ជួសតកាងមួយគូទេអញ្ចឹងដូចតាឡានស៊ីនមួយជុំអញ្ចឹងបងប្អូនណាគឺព្រុសជាទូទៅគឺតែងតែមានបាញ់ឯរឿងកាងតិចតួចហ្នឹងណាអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍មួយគឺនេះខ្ញុំគិតជូន13ជាងទេបងប្អូនចូលរួមមុន20%មួយខែបងតែ12ជាងតែប៉ុណ្ណោះជាប្រភេទឡានស្អាតបងប្អូនណាយកមកសឹងថាមិនរៀបចំអីសោះតែម្ដងដោយសារឡានថ្មីស្រាប់ហើយអ្វីដែលពិសេសហ្នឹងគឺយ៉ាន់រង្វង់សូត្រ10រួចរាល់មួយឈុតទៀតបងប្អូនមើលតែខាងក្នុងទៅដឹងហើយគឺបែបម្ចាស់មុនគាត់ប្រើថែមថែគឺខាងក្នុងបាក់បែកអីខ្លះគឺយើងមើលអត់ដឹងហើយហើយមួយគ្រឿងនេះគឺយើងលេងកបោនហើយមួយឈុតទៀតគឺស្អាតភ្លឹងតែម្ដងខាងក្នុងគឺថ្មីជ្រើងតែម្ដងហើយអ្វីដែលពិសេសហ្នឹងគឺពូកអីដេស្អាតហើយខ្លាំងមែនតើអញ្ចឹងបងប្អូនមើលតែប្លុកម៉ាស៊ីនក៏ដូចជាបាតក្រោមទៅដឹងហើយប្រវត្តិ home car ដែលមានប្រវត្តិទិញឡានច្រេះឡានបុកឡានកាត់តឡានដូរពណ៌ឡានកឡាប់ទេអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍Prius 09មួយគ្រឿងនេះកុំភ្លេចអញ្ជើញមកមើលបាននៅ home car បងប្អូនយកទៅប្រើមួយសប្តាហ៍មិនពេញចិត្តបងប្អូនមកដូរលុយបានអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍អីអាចអញ្ជើញមកមើលបាននៅ home car។